ជាទួពុកម៉ែបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះទី31តុលា2020ថ្ងៃនេះជាទិដ្ឋភាពដំណើរការកសាងសាលារៀនខ្មែរជួយខ្មែរដែលតម្កល់ទុកនៅក្នុងទីអារាមវត្តស្លែងភូមិក្រែងភូមិក្រែងខេត្តសៀមរាបឥឡូវជាងកំពុងតែធ្វើការលាបថ្នាំហើយគឺពីថ្ងៃមុនយើងបានដាក់ក្បាច់ចាប់ជ្រុងតែឥឡូវយើងបានដាក់ក្បាច់រួចហើយឥឡូវកំពុងតែធ្វើការលាបថ្នាំចឹងជ្រុងខាងនេះយើងលាបថ្នាំចិត្តរួចហើយគឺល្ងាចនេះអាចនឹងរួចហើយចឹងស្អែកយើងអាចនឹងរើបន្តិចដាក់ទៅមកជាហៀងទៀតផ្នែកខាងចិនក្រោមនេះគឺចតាមាន2គឺខាងលិច1ហើយនិងខាងកើត1ចឹងខាងលិចនេះយើងត្រូវដាក់ក្បាលនេះ2ហើយខាងកើតក៏ត្រូវដាក់ក្បាលនេះ2ដែរហើយនៅវេរងដាខាងមុខនេះគឺត្រូវយើងប្រើជើងទៀនគឺជើងទៀនប្រភេទថ្មីគឺក្បាច់គ្រុឌជាពុទ្ធរូបដែលបានជាពីខាងខេត្តកំពង់ធំដើម្បីមកបន្តទុកក្នុងទីអារាមវត្តស្លែងជាពុទ្ធពីពុទ្ធរូបទាំងអស់វាមានច្រើនដែរគឺចូលបែជាជាង10រូបហើយកញ្ចុះនៅក្នុងវត្តស្លែងយើងមាន4កញ្ចុះមានតូចមានធំទាំងអស់គឺ4ហើយនៅខាងសាលាបុណ្យគឺមាន5កញ្ចុះនេះជាតោងយោលអ
ឥឡូវកូនណេនកូនណេនវត្តស្លែងកំពុងតែធ្វើការសម្អាតនៅទីធ្លាវត្តទាំងមូលគឺព្រោះថ្ងៃនេះគឺជាថ្ងៃអំទូកលោកព្រះសង្ឃកំពុងតែប្រមូលសម្រាមដើម្បីធ្វើការសម្អាតទីធ្លាវត្តទាំងមូលLook.
ជាសត្វកុកសត្វកុកកំពុងតែចាប់ត្រីដើម្បីធ្វើជាអាហារនៅក្នុងស្រែដល់ផ្ទះនេះវិញហើយហើយនេះជាសកម្មភាពជាងគង់តែការឈូកឈូកប្រដាដើម្បីឲ្យត្រង់ក្តារនេះគឺជាក្តារក្រាលThank you.
េះជាទស្សនភាពនៃសាលាបុណ្យសាលាបុណ្យខ្មែរគឺខ្មែរដែលបានជាវដីបង្កើតជាសាលាបុណ្យដើម្បីតម្កល់ទុកនៅក្នុងភូមិភ្នៀតឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបចឹងកញ្ចុះនៅកន្លែងសាលាបុណ្យនេះគឺមាន6កញ្ចុះគឺមានតូច3ធំ3